ដល់យើងរំលឹកពីអតីតកាលទៅវាធ្វើឲ្យប្រទេសទាំងពីរហាក់ដូចជាចាប់ស្អិលរមួតឡើងវិញហើយទី1ទី2តកតងនឹងជំនួយរបស់ចិនហើយយើងគិតគឺពី93ក្រោយការបោះឆ្នោតមកគឺចិនអត់សូវលុបទេតែដល់មកដល់ប្រហាក់ប្រហែលជាឆ្នាំ97ឆ្នាំ97ហ្នឹងគឺចិនចាប់ដើមរែងចូលលុបចូលមកដល់កម្ពុជាច្រើនហើយការលុបហ្នឹងប្រហែលជាមានការត្រូវដងត្រដឹងគ្នាហើយមានបកគោណានៅជាបង្គោលអញ្ចឹងបានអ្នកកណ្ដាលហ្នឹងគឺបកគោណាហ្នឹងឯងគាត់ធ្វើឲ្យរំលឹកការចាប់តំណែងដងហ្នឹងត្រឡប់មកវិញ